កញ្ញាចិត្តជាទាំងអស់ទីស្នេហាទីក្រុមទីស្រឡាញ់រាប់អានមានទូខ្មងឯបានគ្រប់ពេកថាតែក្នុងឆ្នាំបដាពូនយូបដាស្បានគ្រប់ធនគ្រប់ម៉ាប្រផេកឡែនតាក់ស្នេហ៍ស្អាតជាពិសេសគឺថាស្រាមហាម៉ាយូកាបន្តគឺថាមានតផល3មកពីគ្រប់ប្រទេសម៉ាម៉ាមានដូចជាប្រទេសទីបេប្រទេសសេរីជាដែរអូយមកប្រទេសទីបេជាកន្លែងគេសុខធម៌ធំមុនណាបើជានិយាយចឹងកើតអូយបងអើយជាប្រទេសកំពុងតែមានសង្គ្រាមគេវាយឡើងតេតេតេហេអាមីនេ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 យើងមកបាយចិត្តកែកែបាយព្រោះទៅហាក់ខ្ញុំនិយាយមិនយល់ហាក់ខ្ញុំឡើងទៅមួយមួយហ្នឹងបាទជាពិសេសលោកអ្នកចង់ដឹងថាមានរបបពិសេសប្រខែទៀតបាទថាហាងរបស់យើងខ្ញុំនឹងមានសេវាកម្មដឹកជញ្ជូនរហ័សគាត់ចិត្តជូនលោកអ្នកបានហាងមួយនឹងបច្ចេកវិទ្យាទំនើបទំនើបម៉ាក់តិចត្រេនបាទថាកកតូចហាងសុខភាពសុខភាពសុខភាពទូទាំងឡាយរបស់លោកអ្នកដោយមានការជួយយ៉ាងពិសេសដោយគិតប្រាក់ប៉ុន្តែសូមគិតលុយបាទគិតប្រាក់តែតែគិតលុយហើយនឹងមានអាពីក្បាលនេះជាអ្នកដឹកជញ្ជូនឲ្យលោកអ្នកតរតែម្ដងបាទអបៃអ្នកនេះឡប់ប៉ុន្តែមានអីគួរចាប់រំមកគេដែរតើក្រុមមជាបាក់កុំបស្ទៀវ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 We'll be right back.
ខ្ញុំជិតទៅដល់ហើយបងជិតទៅដល់ជិតទៅដល់អាប្រកាច់ពីណាយអីអញធ្វើពេលអង្គុយចាំហ្នឹងអើយហេបើគ្មានពេលអង្គុយចាំមិនអង្គុយចាំទេវើយតែឯងលោកការទូរស័ព្ទអីបានជិះសបូរលុយតេមចេះអស់សង10វិនាទីម្ដង10វិនាទីម្ដងអីអាឡៃណែរវល់លើទូរស័ព្ទឯងណាមិនជិះទៅយូរណាសាំមែនសាំខ្លាយអីយកទៅណាយកចាំបាច់ដឹកហត់ដែរស្មានតែមានលុយប៉ុណ្ណឹងទីរបស់ប៉ុណ្ណឹងអស់ចានហើយអញអស់ចាប៉ុណ្ណឹងអញយកហត់ហើយទៀតណាមិនក៏បានក៏ហើយទៅតែខ្ញុំសុំលុយសាំងវិញខ្ញុំជិះមកឆ្ងាយដែរចិត្តទេណាលុយសាំងលុយសាំងស្រីលុយអស់ម៉ែទុកនឹងដឹង Hello Hello ញីអាសាំនេះអត់ដឹងប្រវត្តិសាស្ត្រឯងឪម៉ែឯងគាត់ស្លាប់តាំងពីឯងនៅអាយុ1ឆ្នាំអាចងរៃយោអាឡូជិះសួរបានហាងជួអ្នកសុំស្វាគមន៍បានត្រូវការកម្មងបានទេដែរត្រូវការកម្មងតាបាទចាតែត្រូវលេខតែម្ដងចាគឺថាហាងយើងខ្ញុំមានរបស់ច្រើនជួចាយតែម្ដងបាទមានដូចជាដៃដូចឆ្នាំគុណភាពល្អដូចជួចជួជាពិសេសនេះគឺ style បាញ់សក់ style វាសក់មានតែ contact lens ពាក់នឹងគឺថា lens ស្អាតណេកអាចគឺថារៀបផ្លែតអូស្អាតតែម្ដងមានតែការប្រកបក្រៃទីចាមានជាមួយនឹងគេថាប្រាប់ស្បានប្រាប់ blue ពិសេសនេះគឺស្រាប់អនាម័យអូការបន្ទប់ដែលមានរៀបអូរៀបល្អតែម្ដងចាទុនស្ដាងវាស្រួលប្រើការនេះធម្មជាតិតែម្ដងដាក់ជាមួយតែកុំអើវាអូប្រើម្ដងហើយគឺចង់ប្រើម្ដងតែម្ដងចាចៃត្រូវការកំងឲ្យដែរបាទសុំតបងច្រឡំលេខអាតាមមកចៃច្រឡំលេខច្រឡំលេខសុំតអូយច្រឡំលេខហើយមិនមួយថ្ងៃមិនប្រាក់ចៃនេះដល់ខ្ញុំនិយាយថ្ងៃរាប់អស់ថ្មទូរស័ព្ទមិនចៃប្រាក់បាទចុះបើទៅដឹងច្រឡំមិញហ្នឹងអូយចេះមកច្រឡំលេខទៅកោតទៀតអាឡូជំរាបសួរបាទហាងជួអ្នកសុំស្វាគមន៍បាទត្រូវការកំងអបានដែរចាតែប្រចាំជួយគេមកចាឯងហ្នឹងបាទបាទអូបាទបាទបាទមានបាទមានបាទថ្លៃម៉ែចាបាទតម្លៃវាបាទអូគឺថាតម្លៃសមរម្យតែម្ដង10ដុល្លារបាទមួយថ្លៃម៉េចបាទថ្លៃនេះចាតម្លៃនេះគឺស័ក្តិសមជាមួយនឹងគុណភាពវាម្ដងតែដូចឆ្នាំតែមានគុណភាពផ្លេចមួយដែលនាំចូលពីសហរដ្ឋអាមេរិកពីហូឡង់បាទថាអ្នកវិទ្យាសាស្ត្ររកឃើញដំបូងគេបង្អស់ហើយអង្គថានៅក្នុងចាំឆ្នាំនេះតែម្ដងចាគឺថាអ្នកវិទ្យាសាស្ត្របានយកបានឡើងដល់ភពព្រះច័ន្ទបាទដែលត្រួតធ្វើជាមួយនឹងហេតុការណ៍កាយអាចការនេះពួកគេអង្គៀបសមជាមួយនឹងគំនិតមីស៊ីលបង្កើតបានជាដៃដូចឆ្នាំមួយនេះមានគុណភាពល្អដូចមួយគ្មានពីរតែម្ដងចាបាត់ហើយនៅឆ្នាំនេះគឺអាចនាំចូលវិច្រកស្វ័យរៀងចាបាទពិសេសត្រង់ថាគឺថាដោះកន្លែងណាគឺជ្រើសរួមកន្លែងហ្នឹងចារួមគ្នាឯងឯងអត់ឡំតែអូយអត់គប់តែអត់ដឹងឯងអូយនិយាយមិនចប់ផងអូយហើយណែយើងអាយយកអាបានឯគេឲ្យមិនកម៉ៅវិញមកពីឯអ្នកកម៉ៅមួយថ្ងៃម្នាក់ហ្នឹងចោលមិនស្ទៀតកម៉ងរបស់ហ្នឹងហើយអត់យកណែអត់តែជូនញ៉ាំចាំសិតឬក៏ឯងចាំសិតអ่ะហើយបាយកាឯងចុងខែមិនទាន់នេះសូមបើកលុយមុនហើយធ្វើការលើណាក៏ពេញលើណាដែរដឹកអាវ៉ាន់នេះគេគឺមិនដែរបានសេចក្ដីសោះហើយបើភៀវមួយមិនយកមិនកាយមិនយកឯងទៅទៀតហើយមកវិញទៅអីឯងដឹងអត់ហើយវាខាត់ពេលវេលាខាត់សាំងមកនេះមកស៊ីបាយបើចង់ញ៉ាំធ្វើការអត់បាយស៊ីហ្នឹងមែនមនុស្សដែរតាមិនមែនមនុស្សយន្តនេះពីធ្វើការមិនបានសេចក្ដីហើយនៅមានមុខមកធៀបបាយតែយើងទៀតឯងបកាយស៊ីពេកទៅជាមាត់ឯងឆែបយើងដូរឈ្មោះឯងវិញហើយថាអាឆែប
អានៅមានឯងម្នាក់ទៀតអាចេកយកឯងក៏បានទៅជន់ពោះស្មានអាកាមមិនហើយមិនក៏មកវិញសឹកជុំទៀតអូខេមកឯងខ្ញុំជីហូស្មានអាកាស100គីឡូម៉ែត្រឯងនោះខ្ញុំជីធីដោកំពុងស្ពឺខ្ញុំមកផ្ទះតែជន់ឃើញខ្ញុំមិនបកមកវិញអាភើ100ម៉ែត្រមិនមែន100គីឡូម៉ែត្រទេបោកចោលខ្លាញ់អាបោកចោលខ្លាញ់ហើយមិនក៏ឯងមិនតែសួរតែជូនមុនសិនទៅហ៎ឯងមិនដឹងពីរឿងបុគ្គលិកយ៉ាងម៉េចទេបានមកជួបខ្លួនឯងទេឯងនឹងចូលទៀតកាលហ្នឹងខ្ញុំជួបបងឯងបងឯងសួរខ្ញុំថាចង់ធ្វើការអ្វីអត់ខ្ញុំក៏ថាចង់ពីនេះដែរបងឯងក៏ឲ្យខ្ញុំកាត់មកខ្ញុំខ្ញុំមិនសប្បាយចិត្តអើយសប្បាយទៅពេលម្ដងកាយងារជាសោះអុយយើងបានសួរឯងទេវិញកាមកទៅស្បាយពីណាហើយវ៉ាអត់ស៊ីអពយខែណាគាត់កាត់ប្រាក់ខែនេះដែរអញស៊ីមិញចូលហ่ะហើយកាត់ប្រាក់ខែតាក់តងអីមិនមត់ហ่ะហើយទៅពីលេបចូលទៅវាចូលហ่ะចុះបងឯងចង់ស៊ីទៅស៊ីម្នាក់ឯងទៅមកពាក់ព័ន្ធអីអញដែរម្នាក់ឯងខ្ញុំឆ្ងាញ់ហើយមត់ស៊ីរីងខ្លួនសោះតោះតែមានអញមត់ស៊ីឆ្ងាញ់ចុះបងអត់អញហើយគិតម៉េចអត់ហើយហាពូសាទៅចុះបងអត់ពាត់ទៀតអើហើយឲ្យវិញទៅអានេះសាំមែនដែរស៊ីខ្ញុំបាច់រួមគ្នាជួបថ្ងៃក្រោយឯកាទៅសំតនីរួមគ្នាតអញម្ដងទៀតហេអញអានឹងរឿងផ្សេងគ្នាមកទៅខែហ្នឹងតតលុបកុងទ័រម៉ូតូដើម្បីបង្គ្រប់ថ្លៃបងលូម៉ូតូមិនចឹងទេគ្មានលុយឲ្យគេទេហើយហើយកុំទៅប្របាក់ចិត្តពេកតាអញក៏និយាយថាទេវតាដើរដីទេមនុស្សល្អក្រមយូរទេជឿយើងទៅលោកពូអាថោកទៀបនេះគិតអីក៏ថោកទៀបដែរពូអញហ្នឹងមិនមែនថោកទៀបដូចឯងគិតទេពូអញហ្នឹងជាអ្នកសួរម្ដងពូគេប្លន់ពូឯងមែនចុះអចោលណាចិត្តដាច់មែនសំបីតែកាពូឯងក៏មិនលើកលែងឲ្យដែរមានចាំមួយអត់ទូឲ្យខ្ញុំជាអ្នកចាត់ការវាអស់ពូពូឯងមានថតសែលហ្វីទុកជាផុសតាងអត់អើយនេះសំណួរពូឯងគឺដូចតែគ្នាហ្នឹងមានអាប្លន់ពូហើយក៏គ្មានអាចាំលោកពូដែរគឺពូស្ម័គ្រចិត្តហ៎ពូស្ម័គ្រចិត្តហើយមិនក៏ពូចិត្តងាយមែនហើយពូឯងនេះសួរសួររកតពូឆ្លើយអីមិនបានទេនេះពូពូពូនិយាយមកពូពូពូនិយាយតិចអើយកាប់ទៅកាយពូលហែកនៅពេលពូហាត់រមកហើយពេលជិះមកតាមផ្លូវឃើញអ្នកសុំទៀនអត់មានអីធ្លាកពូឲ្យគេតែម្ដងទៅហើយចោះមួកពូឯងមកពីណាពូនេះ
បងគឺអ្នកសុំទៀនចង់អរគុណពូពីឲ្យនឹងមកពូទៅតែពេលនឹងក្តៅពូយកពាក់មកអូយអាយអាអាយខ្ទប់មកខ្ទប់ឯងខ្សែងងុំឥឡូវអានេះស្អុយមិនដែរជួបនេះអាអាមាត់ស៊ីកំរងថ្ងៃហ្នឹងគ្នាធុញមេដល់ហាស្គប់ចិត្តគាត់មិនត្រូវសោះផអីខុសផអីក៏ខុសណាបើបុគ្គលិកផុសៗវិញណាមិនដែលថាតោះចិត្តគាត់អីបន្តិចទេហើយអីតែឆ្ងល់ទៅស្អីមកក្រុមហ៊ុនហ្នឹងពីណាក៏ដឹងថាអ្នកនាងលីនហ្នឹងស្រឡាញ់តែប្រុសក្មេងក្មេងទេមែនទេចាចាត្រូវហើយណែណែណែបើបុគ្គលិកផុសខ្ពស់សង្ហាសិតដុំធំធំវិញណាអូយលោកជួងឲ្យកប់ដបូលតែបបុកកលឹកស្អីស្អីដូចយើងវិញណែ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 កប់បាត់សមុទ្រណោះប្រាប់ទៅម៉ែណៃបងមិនជឿមើលមុខចាសាទៅអុយកំពិតដូចកោជន់អញ្ចឹងព្រោះថាចៃលីនចូលរត់ថ្ងៃនោះអីអុយនាងភីនាងនេះបាត់ឥឡូវហើយខ្វះអីបណូចណោអូអេហើយយកមិនខស្អីអើផាត់មកក្នុងឡាននេះអូយលោកមិញឥឡូវជក់មើលរឿងភាកហ្នឹងមើលរឿងភាកលេងក៏មើលរឿងស្អីគេនោះអីទឹកឈួតទេអីនេះហេតុដូចអញ្ចឹងមិនអាចមកដាក់មករោអាយតើបន្តែគ្រាន់តែវាងើបមិនរួចហ្នឹងណាមកនឹងបានអីងើបរួចបារោហើយងើបតែបិទវិញរោហើយងើបតែបិទវិញដឹងចិត្តមែនឯងនេះនេះកុំប្រាប់ថាមកនឹងអត់ទាន់រោថ្មីណាដោះហើយយីអាណាតែធ្វើចឹងតាណាមើលតែនេះសម័យសម័ងខ្លាំងណាប្រយ័ត្នប្រយែងណាមើលផ្លូវទៅឲ្យតែមើលប្រចាំហ្នឹងThank you.
មើលនឹងកម្ដៅហើយលើកទៅមួយចុះពីរចុះបីចុះលើកឲ្យធំហេហើយអើលើកទៅឆ្វេងចុះស្ដាំចុះមកឆ្វេងហៅហៅពូសាខ្ញុំបាត់ខោស្លៀកបូលមិនឃើញអត់ពូផាអត់ទេពូបោះសោបោះសោឯងតែខ្ញុំប្រើយូរទៅវាទៅជាពូផាពូអូយនេះខ្មៅពូផាស្អីសោស្អីឯងពូមិនដឹងនេះខ្លួនឯងទៅអើមើលសួរពូទៅវិញបងមិនអោយខ្ញុំសួរពូអីមិនសួរអ្នកណាមកមិនសមមិនខ្ញុំដោះដាក់លើក្បាលគ្រែពូសោះណាពូសាគឺទីមើលក្រែងមិនឃើញពូមិនទុកចង្អៀតពេកមានតែកន្លែងហ្នឹងវាសម្រាប់គេហ្នឹងណាអេពូឆាយអត់មានទេបានហើយពូលវលអើសិនពូឈប់សិនខ្ញុំចង់ថាខោហ្នឹងវារៀងល្ហែកដុំដុំនៅខាងក្រោយតិចទេពូអូយល្ហែកល្ហយអីទៅទេបានទេបានទេពូប្រញាប់ទៅបានទេបានទេតោះយើងគុំគ្នាបាយលើកឡើងអូយកាអាកូនក្មេងទីម្ដងគេយើងបងមិញអូអូនមកវាឆ្លើយក្មេងម្នាក់ហ្នឹងមែនតើកាទៅបងមិញចាំហេមលីអោឡងឡហៃអូយខាប់ទៀតចាំមើលកែអត់តែឆ្លើយចឹងគេអត់នឹងរៀងម្ដងជាមើងប់ហើយងប់ហ៎ជិះអីចឹងទៅលោកខ្លួនប៉ុនខ្លាចជិះគៀគេនេះឯងហើយមិញជិះគៀគេអញ្ចឹងបើអូទៅហោះគេជិះទៅបុកទៅសក់ដងកូនស្លាប់ទៅហើយយើងមិនមានរឿងអីហ៎ណែគ្នាមិនបានតាំងចិត្តទេគឺវាជីម៉ូតូស្ទីលញ៉ែញ៉ៃពេញផ្លូវដល់ខ្លួនឯងតាអញ្ចឹងទៅឲ្យសមមុខនេះឯងត្រូវនិយាយអញ្ចឹងណាមិញយើងអត់បានដឹងថាគេត្រូវខ្លាំងឬក៏ត្រូវស្រាលទេបើអូទៅហោះគេស្លាប់មែនឯងមានទោសជាប់គុកណែពូម៉ាក់ជឿគ្នាពូអាក្មេងស្ទៀវរបៀបអញ្ចឹងវាមិនងាយងាប់ទេណែបងអូនណាមកមកនិយាយគ្នាធ្វើខ្លួនឲ្យមានវិជ្ជាខ្លះទៅផ្លូវនេះគឺជាផ្លូវសាធារណៈមិនមែនផ្លូវបងអូនឯងទិញយកមកជិះតែម្នាក់ឯងទេស្អីគេជិះម៉ូតូក្រេការ៉ាពេញផ្លូវអត់មានមើលគេជិះពីក្រោយទេហាមីងាហើយម៉េចមុននឹងហាមាត់ក្រេការ៉ាបងអូនមានឯងបន្ទោសអ្នកដទៃទេមើលខ្លួនឯងផងថាខ្លួនឯងជាអ្នកមានមញ្ញាអត់មិនមែនជីកគាគេកិច្ចរត់ចឹងទេជីកគាកិច្ចរត់ហ៎សំតោខ្ញុំមិនបានកិច្ចទេខ្ញុំប្រាប់យើង
មកពីយើងជិះម៉ូតូអញ្ញាញ៉ៃពេញផ្លូវអត់មើលឡានខ្លួនឯងហើយកុំចង់ឲ្យខ្ញុំមកទទួលខុសត្រូវលើយើងអ្នកជិះម៉ូតូអញ្ញាញ៉ៃអញ្ចឹងតតយូមកពីសបោមនុស្សចាស់គិតដូចជាមីឯងហ្នឹងបានចេះតែមានគ្រោះថ្នាក់ចរាចរណ៍រងឯងងប់មនុស្សសឹងរងឯងអញ្ចឹងហ៎មកពីមានក្មេងធ្វើជិះម៉ូតូអញ្ញាញ៉ៃអញ្ចឹងតបាត់ផ្លូវរត់ថ្ងៃគ្មានសន្តិភាពសោះហើយខ្ញុំចង់ប្រាប់យើងនៅមានអាខាក់ស្ដោះលើផ្លូវទៀតយើងរងឯងហ្នឹងបើមិនបាត់ចម្រើនចម្រើនសង្គមទេចម្រើនចម្រើនជីវិតទេក៏កុំបំផ្លាញសង្គមមានចំណាយខុសរៀងខ្លួនហ្នឹងហើយឥឡូវហ្នឹងឆាក់ដោះស្រ័យគ្នាលឿនហ្នឹងតន់គេណាខាងក្រៅនេះមិនតន់ជ័យយើងទាំង3នាក់ហ្នឹងអុយដូកប្រុកដូចដូកកៅអៅអញ្ចឹងចែមន់ថ្មីហើយស៊ីតប្រុកក្មេងចាស់ហ្នឹងស៊ីក្មេងហើយមកស្មានឹងអត់តន់មានតែគេចូលទឹកធ្វើការទៀតហ៎ចាក្រុមហ៊ុនរងថ្ងៃហ្នឹងត្នេខ្លាំងមែនអភិយចានឹងលេងហើយកំពុងធ្វើស្អីវាយឯកសារជូនណេងលីមវាយឯកសារចាកុំព្យូទ័ររាល់ថ្ងៃទំនើបដល់ថ្នាក់វាយឯកសារមិនបាច់ចាំបាច់បើក screen ទេណោះអឺវាទៅតាលត់មិនទេណេងលីមពួកឯងមិនមានឃើញមកណេងលីមទេប្លាស្អីក៏ហមក៏ហមឡាប្រតិបតៈពេញមាត់មិនដឹងថាមានរឿងអីទេណាអូយណែមិនក៏ឯងល្ងងម៉េះគ្រាន់ប៉ុណ្្នឹងក៏មិនយល់ដែរណែមាត់បតិបតៈអញ្ចឹងគ្មានអីក្រៅពីឈាមមន់ថ្មីទេអូយនៅពេលបានទៅឈាមមន់ថ្មីមិនដឹងជាឆ្ងាញ់យ៉ាងណាទេលោកអើយចង់ដឹងឆ្ងាញ់ប៉ុណ្ណាលើកនេះមិនទាន់តែកំពិតដូចកោជន់ទេមានតែបាយឈាមដូចគេអាកោជុំអញ្ចឹងលំហនគេដែរអឺខ្ញុំមករកអ្នកនាងលីនតែគាត់នៅអត់គាត់នៅតាព្រោះខ្ញុំទៅយករបស់អ្នកគាត់ផងចាអញ្ចឹងលោកចាំទៅនឹងផ្លែតណាខ្ញុំទៅប្រាប់គាត់ឲ្យបាទអរគុណអូយគ្មានចេតនាទេអ្នកនាងលីនអូយថ្ងៃក្រោយឡើងហ៊ានទៀតហើយសន្យាអ្នកនាងមានគេយកអវ៉ាន់យកមកឲ្យគេចាំខាងក្រៅចាThank you.
ដឹកដល់សុខភាពហើយ50 ទេអស់30ដុល្លារអស់30ដុល្លារកែហើយចោតដៃដៃនៅបួនហើយចោតដៃនោះមិនក៏មិនចោះសិនមកខ្ញុំមានជំងឺរាក់ស៊ីថ្មីបើខ្ញុំដោះចេញខ្ញុំតែត្រូវស៊ីវាអាក្រក់មើលហើយខ្ញុំនិយាយថាមាត់ខ្ញុំក្លឹងស្អុយបើខ្ញុំនិយាយចេញមកអ្នកនាងហត់ទៅស្អុយអាចសន្លប់ណាមកខ្ញុំដាក់នេះឲ្យបាត់ខ្ញុំបច្ចេកវិទ្យារបស់ប្រទេសជប៉ុនចេញចុងក្រោយគេហើយមានសារធាតុសេឡនទៀតផងធានាថាស្វិតមិនក្តៅមិនងាយរហែកហើយប្រើបានច្រើនដងសម្រាប់អាក្មេងស្គត់អាក្មេងអសុជីវធម៌អាក្មេងពាក់អាក្មេងអត់មានឪម៉ែម្ដៅហាណាគេឲ្យឯងយករបស់ចាំឲ្យយើងហ៎ពេអាមីងអាមីងនិយាយនេះមានកើតអត់ខ្ញុំសូមប្រាប់មីងតាមត្រង់បើខ្ញុំមានពួយខ្ញុំមិនមែនដើរចៃអារបស់ចឹងចឹងទេហើយបើខ្ញុំមានសុជីវធម៌មិនមែនងាប់ខ្ញុំឆែមចឹងទេខ្ញុំសូមប្រាប់មីងតាមត្រង់ណាងាប់ខ្ញុំមកស៊ីកណ្ដាប់ដៃនឹងច្រើនដងហើយព្រោះខ្ញុំគ្មានម៉ែអើណាមកបដៅខ្ញុំបានទេព្រោះគាត់បានស្លាប់ចោលខ្ញុំតាំងពីខ្ញុំអាយុនៅមួយឆ្នាំមែនហើយរបស់នេះគឺជារបស់ដែលមានបានកំហុសគឺសមអាណាមៃយើងបានកំហុសរបស់ចឹងចឹងឯណាអាណាគេនឹងឲ្យឯងយករបស់ចឹងឲ្យយើងថាអ្នកជាសាយថានប្រធានយើងបានសេបតលបែបយកឯងយើងដឹងឯងកាប់ប៉ាត់ឯងក៏ចង់មកសងសឹកយើងរឿងកាវិព្រឹកមិញទើបមកជីម្រររឿងយើងដាក់ក្រុមហ៊ុនមែនទេចាតែទៅសងសឹកឲ្យអស់អាក្មេងឈួននេះចេញភ្លាមមិនបាច់ដេញខ្ញុំទេខ្ញុំមានជើងពីរអាចដើរទៅខ្លួនឯងបានហើយអូកាប់ប៉ាត់អ្នកមីមិនហ៊ានទទួលស្គាល់កាប់ប៉ាត់ថាខ្លួនឯងបានកំហុសបានទេព្រោះខ្លាចខ្មាស់គេអ្នកនៅក្នុងក្រុមហ៊ុនហ្នឹងមែនទេបើបែបហ្នឹងមែនណាគួរតែប្រាប់ខ្ញុំមុនផងខ្ញុំខ្ជិលដឹកមកអាកាសួរហើយវើយយើងកត់អាសាថាអតិជនឯងច្រឡំហើយហើយពេលនេះឯងនៅណាខ្ញុំនៅមកឯងហ្នឹងអឺហើយនេះមកឯងកាស្អីអានេះដោយសារតែថ្ងៃកត់អាសាថានៅគេខុសហ្នឹងសំដែងមិនគេជួយទាន់នៅតែបន្តិចទៀតខ្ញុំទៅចោបហើយហើយមិនក៏ធ្ងន់ធ្ងរមិនមិនឲ្យធ្ងន់ធ្ងរមិនបងនេះគឺស្រោមអនាម័យយកទៅឲ្យគេចំកដៅពួកមនុស្សពេញក្រុមហ៊ុនថែមទាំងគេនេះជាមនុស្សស្រីទៀតមែនណានេះគឺជាកំហុសមួយពេញទំហឹងហ្មងស្អីខ្ញុំនៅខ្ញុំធ្វើការកោតដៃខ្ញុំនេះវាហើមមួយម៉ូតូវាមិនកើតអ្នកជឿខ្ញុំទេស្កាត់ស្កើលែងអត់កើតទេបើនឹងថាពិបាកប៉ុណ្ណាអត់ណែភ្នែកខ្ញុំនេះវាស្វាងមើលឃើញផ្លូវទេខ្ញុំខំពឹងជិះម៉ូតូទៀតហើយហើយជាគេគាត់ស្រាក់ដោយសារខ្ញុំអឺសរុបមកឯងចង់បានប្រមាណទើបមកធ្វើការវិញកើតហ่ะ100,000 100,000Thank you.
នេះឃើញអាយមកម្ដងម្ដងលេងជាឈឺដល់អីណាត់មួយណាគេលោកគ្រូសុំសិលលោកគ្រូខ្ញុំយកបានមកឲ្យអូអើយមានលោកគ្រូខ្ញុំផ្លេចថាខ្ញុំមានណាត់ជាមួយគាត់អីគេណាត់មួយទៀតចាមានអីបងសំឡាញ់បងសំឡាញ់នេះកាត់អីនេះអញ្ចឹងលោកគ្រូខ្ញុំសុំតោះផងណាបានទៅចូលរួមកម្មវិធីឡើងតែលោកគ្រូចាំឲ្យខ្ញុំណាបងសំឡាញ់ចាំអូននៅហ្នឹងហើយឥឡូវអូនទៅផ្លាស់ក្អាមភ្នែកណាអីត្រូវស្អីនឹងហើយជិះមកឲ្យកាន់អីដែរមកកាន់ឆ្កែខាំមុខអញដើរបុកប្រដាប់បូមលូនេះពួកអ
ឯងសុបពេញប៉ោះបោះពូឆ្ងាញ់ដល់ហើយពួកខ្ញុំហ្នឹងស៊ីឡើងអស់អលីងសុបពេញប៉ោះស្អីឯងនេះពូមុតដៃអូឈាមចូលតើអញ្ចឹងមែនមិនក៏ពូមិនយកសុបមិនទៅចាក់ចោលទៅអូយទៅពូប្រញាប់ទៅទិញបងមាត់ទៅបាវហើយមកវិញទៅពូគាត់ថាវាចាក់ចោលមានដឹងថាពូឯងមកផ្ទះលឿនជាងរដងឯណាពូអើយបើពូមិនចាក់ចោលគួរណាថាសរសេរអសប្រាប់ថាហាមស៊ីទៅពួកខ្ញុំនឹងលែងស៊ីបាត់ហើយអើយបើមានពេលអញ្ចឹងមិនថាមនុស្សប្រញាប់ទៅកើតបានហើយហើយពីណាគេស៊ីមីខ្លះនេះពូឆុងអើយយ៉ានេះលេងដៃធ្ងន់ណាស់អាមនុស្សពងឲ្យឈឺអស់ហើយនិយាយអញ្ចឹងពូមិនទាន់បានសួរហើយមុខទៅវាយគ្នានៅណាបានអាមនឹងដៃខុសអញ្ចឹងនេះរឿងយូរច្រឡំតិចតួចនឹងពេលជីដឹកអវ៉ាន់យកទៅឲ្យម៉ូននឹងពូហើយប្រាប់អញថាឲ្យដើរបុកញ៉ាប់បូមលូហើយមានតាសេរីពួកអមនុស្សល្ងងដូចឯងມັນជឿគ្មានអាប្រដាប់បូមលូណាមកធ្វើឲ្យអញជាប់មុខនៅថ្នាក់ហ្នឹងឯងមានតែកដាប់ដៃមនុស្សគឺទៅស្រីស្រីដែរធ្វើការនៅក្រុមហ៊ុនសងសាចាស់ពូពិតជាសាហាវហ្មងកំដាប់ដៃខ្លាំងជាងប៉ាគេអើទៀតហើយម៉េចបាយស៊ីបាយអីអូខ្ញុំតោះបានស៊ីអូនបាយតាអាចង្រៃនេះបាយក្បាលអញភាសាតៃហ្នឹងធ្វើឲ្យពូសាខឹងនៅមិននៅទៅរំលឹកអារឿងសងសាចាស់របស់គាត់ហើយមិនដឹងឯងអានឹងជាតបៅកប់ជ្រៅក្នុងកៅបេះដូងរបស់គាត់អត់ស៊ីចឹងចុះឯងមែនណាតិចឡូប្រវត្តិសាស្ត្រគាត់កើតឡើងម្ដងទៀតតាតែប្រួនទៅឯងយំតាមលីធ្លាដែលយកជ្រៅផងយំផ្ដាច់មកទៅព្រឺមកឲ្យខ្ញុំទៅធ្វើការទាំងនេះឯងមកឯងធ្វើម៉ែអាស៊ីបាយតែគាត់ដេកតែគាត់តែដូចជាជ្រុលពេកមកអង្គុយក្នុងចង្កជើងអើយធំធំមកធ្វើម៉េចតែគាត់ដេកអូ
ាប់សោថាបន្ទប់ក្រោមនោះជាប់សោទៀតហើយនេះពូមកម៉ៅផ្ដាច់បន្ទប់ខ្ញុំទៀតពូអើយតែគាត់ជឿចាប់រឿងស្នេហាអើយតែអញនេះជឿចាប់រឿងជូនៅអើយពូអើយលៀនក្បាលមកឲ្យពូអុយមកក្បាលឲ្យពូអុយអើយពូអើយខ្លាចតែវាចេញមកមុនពូទេសងសាចាស់ពូសាមុខមិញបានគាត់ឈួតចឹងតែចង់លោមអស់លីអញក៏មិនដឹងដែរអញដឹងត្រឹមតែឈ្មោះលីនលីនឈ្មោះលីនហើយលីនពេញតែស្រុកហ្នឹងធ្វើមិនដឹងមួយណាកូនស្រីបើមានទម្លាប់មានដៃមានជើងនោះគឺវាមិនល្អទេណាកូនតែកូនដឹងអត់ហ៎ម៉ែអ្ហ៎ចូលបែបនេះគេហៅថាមានដៃមានជើងដែរទេណាគេជិះស្័យដំណើរអញ្ចឹងហើយកូនហាមបាច់ខាត់យកមុ
លន់លន់តោណាដឹងជីកដូចតែគ្នាអូយហើយពេលណាលត់មិនលត់មកលត់អីពេលហ្នឹងអូយបអូអលត់ម៉ូតូចាំបាច់រើពេលវេលាដែរបើវាចង់អលត់វាអលត់ហើយគេក្បាលណាមកបញ្ជាក្បាលវាបានហើយអស់សាំងមកហើយជីម៉ូតូអត់មានបានមើលថាសាំងអស់មិនអស់ហើយហៅអត់ចិត្តទៅជីអញ្ចឹងមើលស្អីកុងទ័រលក់បាត់ហើយសុំបីតកុងទ័រក៏លក់ដែរចង់និយាយលឺមកកំព្រាសំឡេងខ្សឹបស៊ីវហ្នឹងដឹងថាសំឡេងខ្សឹបហ្នឹងវាលឺជាងដាក់មីក្រូទៀតហើយសម្ដែងខ្សឹបមកជួយរួចអត់តោះឡើងចាក់សាំងតោះអស់សាំងហ្នឹងស្អីឲ្យខ្ញុំនឹងរុញទៅទៅយូរបើមនុស្សមកតែពីនេះឲ្យអ្នកណាគេរុញដឹងអត់ថាមានឯងហ្នឹងបានម៉ូតូមកខ្ញុំអស់សាំងទុំមីងមីងជាប់មាត់ពេកខ្ញុំអត់មានតក្កន់មីងអីជាមួយនឹងយើងនេះបានខ្ញុំហៅមីងនេះគ្រាន់បានចាប់តែខ្ញុំហៅយាយខ្ញុំចង់តតថ្លៃយ៉ាងពេកសួរថារួញអត់អត់មិនខ្ញុំមិនមែនកូនចៅនែឯងទេធ្វើអីមកត្រូវព្រើខ្ញុំអញ្ចឹងកុំបានចិត្តពេកខ្ញុំដឹងថាមីងមិនមែនកូនចៅខ្ញុំទេតែកូនចៅខ្ញុំណាមុខចាស់អញ្ចឹងនេះជប់បើចង់ជេរឥឡូវចេះមានចង់រួញក៏បានដែរឲ្យតែលុយខ្ញុំមួយធ្វើជាពីរទៅព្រោះពាក់ខែខ្ញុំធ្វើការនៅកន្លែងអនឡាញសອບខ្ញុំមកខែ250មានឲ្យខ្ញុំ500មកបាច់រុញក៏បានហើយមានទៅណាក៏បានយកព្រមអត់អាឡៃនេះហ៎កុំថាឡើយដល់500តែ10ដុល្លារក៏គ្មានដែរខែដឹងឯងថាចោលឆក់ក្បោតមិញហ៎កុំនិយាយច្រើនពេកអញ្ចឹងរុញម៉ូតូតមកស្អាតបាទតែលុយក្នុងបំគ្មានអរយទេចំណេះអាទំនាប់លីអូវិញខ្លាំងស្អុយហើយជូរហុញអាតមុខមាត់នេះចូលទេលេខទី1ខ្ញុំឃើញចោលនេះមនុស្សស្រីដូចជំនាញលេងលៀសមកឈុតចឹងហ្មងអត់មានឯក្រៅពីហ្នឹងទេចុះមានបុគ្គាជាងទុកក្នុងតួហើយមកហូបឆ្ងាញ់ពួកឯងហ្នឹងអើយណែជួយទៅយកកូនកន្ត្រៃតិចមកពួកលេចចូលមកហើយណែនៅថតតុកក្បែរគេពូហ្នឹង
តាំងពីល្ងាចធ្លាដែលយប់ជ្រៅផងយើងផ្ដាច់មកទៅភ្លើងមកឲ្យខ្ញុំទៅធ្វើការធ្ងន់ឲ្យហ្មងហើយធ្វើម៉េចអាស៊ីបាយតែគាត់ដេកតែគាត់តែដូចជាជ្រុលពេកមកអង្គុយយំចុងជើងជិះចិត្តវិញម្ដងដល់ជា
ឆ្កួតណាវាឆ្កួតវាវិញដោះខាងហើយវាសុខែអសស្អីណាស្អីអស់នេះនេះអុយពុតជីវិតខំទៀតតែពួកអាខំទៀតអស់នេះចាំមើលណាអត់សឹងខ្លួនណាមិនដឹងប្រយ័ត្នចាប់ដាក់គុកអត់ខែធន់ទៅមកឡេគាត់ទៅរឿងប៉ុណ្្នឹងសងបើមានកិច្ចការងារសំខាន់ណាមកខ្ញុំជួយទៅក៏បានដែរតែឡាននេះហៅជាងមកធ្វើនឹងកន្លែងខ្លួនឯងថ្ងៃនេះដូចជាចិត្តល្អម៉េះមនុស្សតាំងចិត្តកែប្រែនិស័យកាន់ធေါ်ព្រះធ្វើល្អដើម្បីបានកសោផលបុណ្យទៅជាក្រោយកុំឲ្យមកឆាប់ជាជំនួយគេថាប្រហែលជាមិនមែនអូកាឡាហើយទៅជួយហុញម៉ូតូទៀតណែម៉ូតូមែនចេះតែលុតរងថ្ងៃទេកំភៃពេកអូតាតាមិនអីទេជិះទៅដល់កម្លាំងណាតើណាទៅមិនស្អីមិញមានមើលព័ត៌មានចេញក្តៅក្តៅហុយហុយឯងពីករណីអ្នករត់ម៉ូតូដូចចាប់រូបស្រីការ៉ាអូខេអ្នករត់ម៉ូតូដូចប្រើក្បាច់សាហាវសាហាវណាហើយមិញក៏ខ្ញុំមកដឹងអញ្ចឹងរឿងអញ្ចឹងដូចមិញដឹងច្បាស់ជាងខ្ញុំបើសិនមិញលើណាក៏ស្ទះដែរគុំតែខ្ញុំស្ដាប់ព័ត៌មានតន់ទៅបើខ្ញុំទៅកក់ស្ទះនៅនឹងដែរបើអ្នកជិះក្រៅពីខ្ញុំទៅស្ទះនៅនឹងដាច់បាយកថាបានអញតើណាបាត់ហើយហើយមិញក៏មិនទៅនៅឡានឃ្លានណាឃ្លានបាយខ្លាំងណាស់ចង់ដាច់ខ្យល់ហើយចាំនាំទៅកន្លែងញ៉ាំតែឆ្ងាញ់ពីខ្ញុំមិនបន្លំមីងធ្វើអីទេតែជីម៉ូតូអត់ពាក់ខ្សែក្រវ៉ាត់ដូចជីឡានណាអញ្ចឹងវាបង្កើខ្លាចមីងធ្លាក់ប្លឺម៉ូតូស្លាប់មុនបានប្តីហ្នឹងមីងដូចឯងមាត់ក៏ក្រក់មិនហេមាត់អាក្រក់តែចិត្តវាល្អគ្រាន់តែបារម្ភពីមីងតែប៉ុណ្ណោះពើជីវិតសាមញ្ញចឹងផងជន់ដំណាអង្គុយធ្វើមុខមាត់ធ្វើអីញញឹមខ្លះសើចខ្លះទៅជើងជីវិតយើងពីមាននេះរស់ថ្ងៃខ្ញុំកាច់ប៉ុណ្ណឹងឯងនៅតែគេមិនស្ដាប់ខ្ញុំផងតងំតាតើអង្គុយសើចរហូតអញ្ចឹងគេមិនថាឈួតបាត់ហ่ะហើយបើជាគេមិនស្ដាប់ទៅគេថាគ្រូកាច់សំសះខុសមីងកាចពេកទើបធ្វើឲ្យបុគ្គលិកធុញមិនធ្វើការងារនឹងវិញទេហើយបើការងារធ្វើដល់ពេញចិត្តទៀតទៅប្រាក់ខែប្រមាណដល់ក៏លែងមានចិត្តចង់ធ្វើដែរតែបើមីង
ធ្វើខ្លួនឲ្យសុខស្បាយខ្លះយល់ពីគ្នាខ្លះមិនឆោតចិត្តគេខ្លះនោះបុគ្គលិកបើមីនឹងធ្វើការសុខចិត្តនឹងមីចឹងឧទាហរណ៍ខ្ញុំឲ្យប្រាក់ខែច្រើនជាងនេះប្រហែលដងបើខ្ញុំមកដូរការងារហ្នឹងណាព្រោះមីខ្ញុំស្រួលព្រោះខ្ញុំខ្វះខាតលុយគាត់បាក់ឲ្យភ្លាមមិនងុននឹងមាត់អីបន្តិចទេយល់សុខទុក្ខគ្នាដោយបងប្អូនចឹងកតើឯងសំដៅអាក្រក់ប៉ុន្តែចិត្តអាក្រក់អីណោះមុខមាត់មីងចាស់បន្តិចតែចរិតមីងហ្នឹងមីងដែរតែហើយមិនអាយុវាគ្រាន់តែជាតួលេខទេហើយវាក៏គ្មានពាក់ព័ន្ធស្អីជាមួយចរិតដែរចុះបើមានប្រុសណាមួយវ័យសកលខ្ញុំគេសុំស្រឡាញ់មីងគិតមិនមិនដឹងមិនដឹងមិនដឹងប្រាំបងតាមត្រង់ចឹងຕ້ອງឲ្យបងនៅដំណំលើស្នេហា
តាមខ្ញុំដល់ដៃចុះត្រង់នេះអត់ចង្កេះដៃមួយទៀតនេះខោចេះហើយយកចង្កាដៃស្អាតអត់យូតែស្វាគេមិនដឹងឯងចង់ថតគេឯងដូចស្រីចំណត់ពីណាហ្នឹងឯងអាចចេះហ្នឹងមែនតើយូចេះធ្វើម៉េចអ្ហ៎ខោអាញ៉ាំអាแต่มันแม่นเก่งผมซื้อคุณเชียร์เนี่ยเล่งแต่จะสแนบบอลมันเล่ง
Thưa ca mà ngày đi bên ngày rồi đi bên ngày rồi bố tên này người ta cho ruộng cá hả cho ruộng cá cái cá nào đâu nè đông tân á lưu tha chắc cá đông cá đốt luôn đông tân á mà đông đá ba đôi con phu chẳng hạn mình nhé mình là hai mình
ាយុវាគ្រាន់តែជាតួលេខទេហើយវាក៏គ្មានប្រព័ន្ធស្អីជាមួយច្រាក់ដែរចុះបើមានប្រុសណាមួយវ័យសកខ្ញុំគេសុំស្រឡាញ់ខ្ញុំគេមិនដឹងyeah
ូននៃនេះនេះអូយអកម្មានេះនឹងអត់ប្រគុណខ្ញុំមកជិះប៉ុណ្ណាពេលបានលឺពីប្រមាត់ហ្នឹងបានអោប៉ុណ្ណាស្ងីលេងអូនមីរបស់បងអពណ្ណាត្រង់ណាមៃអូកាមកតើឡើងក្រោយអូនកំលែងដៃបងអសោះយីប្រមកខឹងចង់ជិះខ្ញុំមិនក៏បានដែរប៉ុន្តែខ្ញុំសុំពូវិញតែម្យ៉ាងឯងពូត្រូវទទួលស្គាល់យកការពិតពូមិនត្រូវធ្វើបាបចិត្តខ្លួនឯងចឹងទៀតទេនេះពូអត់មានត្រូវខឹងឬត្រូវជេរក្មួយឯងទេពូមានតែសប្បាយចិត្តទេតែឃើញក្មួយមានសង្សារថ្មីនោះ
ួតខាងខ្ញុំហ្នឹងចឹងនេះពូហើយនឹងលីនណាគឺបានបាយគ្នាយូរហើយហើយធ្វើម៉េចវាសនារបស់ពូហើយនឹងលីនគឺបានមិនចប់ហើយណាមួយនោះគឺពូមានសង្សារថ្មីអីពូមានសង្សារថ្មីអ្ហាមិនសង្ហាក៏មិនដល់គ្រាន់តែសេរោមចាប់រៀតគ្រាន់តែជួយខ្ញុំ